តោះតោះមកដឹងពីសេចក្តីថ្លែងការណ៍រួមនៃកិច្ចប្រជុំកម្ពុជាកម្ពុជាឡាវវៀតណាមលើកទី11ស្ដីពីតំបន់ត្រីកោណអភិវឌ្ឍ CLV សេចក្តីប្រកាសព័ត៌មានស្ដីពីការផ្សាយជាសាធារណៈនៅឯកសារពាក់ព័ន្ធនឹងតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាម CLV DTA រួមមានសេចក្តីថ្លែងការណ៍រួមកិច្ចប្រជុំកម្ពុជាចាប់ពីលើកទី1រហូតដល់លើកទី11នឹងកិច្ចព្រមព្រៀងព្រមទាំងអនុស្សរណៈពាក់ព័ន្ធចំនួន5ដែលជាឯកសារក្របខណ្ឌសម្រាប់អនុវត្តការងារអភិវឌ្ឍសេដ្ឋកិច្ចសង្គមនៅក្នុងតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមសេចក្តីថ្លែងការណ៍រួមនៃកិច្ចប្រជុំកម្ពុជាកម្ពុជាឡាវវៀតណាមលើកទី11ស្តីពីតំបន់ត្រីកោណអភិវឌ្ឍមានខ្លឹមសារដូចតទៅយើងប្រមុខរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនិងសាធារណរដ្ឋសង្គមនិយមវៀតណាមតទៅនេះហៅកាត់ថា CLV បានជួបប្រជុំនៅកិច្ចប្រជុំកម្ពុជាកម្ពុជាឡាវវៀតណាមលើកទី11ស្ដីពីតំបន់ត្រីកោណអភិវឌ្ឍដែលបានប្រារព្ធធ្វើឡើងនៅថ្ងៃទី9ខែធ្នូឆ្នាំ2020គត់តាមប្រព័ន្ធវីដេអូរំលឹកឡើងវិញនៅគោលដៅនៃសេចក្តីថ្លែងការណ៍រួមទីក្រុងវៀងចន្ទស្ដីពីការបង្កើតតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមដែលហៅកាត់ថា CLV DTA ដែលមានគោលបំណងពន្លឿនកំណើនសេដ្ឋកិច្ចកាត់បន្ថយភាពក្រីក្រនិងជំរុញការអភិវឌ្ឍសង្គមនិងវប្បធម៌នៅក្នុងតំបន់ត្រីកោណលើមូលដ្ឋាននៃការប្រើប្រាស់ពេញលេញនៅសក្តានុពលនិងគុណសម្បត្តិដែលបំពេញឲ្យគ្នាទៅវិញទៅមកនៃប្រទេសនីមួយៗអះអាងសារជាថ្មីនៅការបដិញ្ញាចិត្តក្នុងការបង្កើតតំបន់ CLV DTA ប្រកបដោយភាពសុខដុមនិងវិបលភាពតាមរយៈការបន្តពង្រីកនិងលើកកម្ពស់ប្រសិទ្ធភាពនិងសក្តិភាពនៃកិច្ចសហប្រតិបត្តិការនិងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់ថ្នាក់មូលដ្ឋានក្នុងតំបន់និងធ្វើការជិតស្និទ្ធជាមួយរដ្ឋជាសមាជិកអេស៊ានដទៃទៀតដើម្បីសម្រេចបាននៅចក្ខុវិស័យសមាគមអេស៊ានឆ្នាំ2025កត់សម្គាល់វឌ្ឍនភាពនិងបញ្ហាប្រឈមក្នុងការអនុវត្តផែនការមេកែសម្រួលស្ដីពីការអភិវឌ្ឍសេដ្ឋកិច្ចសង្គមសម្រាប់តំបន់ CLV DTA ឆ្នាំ2010ដល់ឆ្នាំ2020គុណចាប់តាំងពីកិច្ចប្រជុំកំពូល CLV លើកទី10ឆ្នាំ2018នៅទីក្រុងហាណូយប្រទេសវៀតណាមទទួលស្គាល់ការលំបាកនិងបញ្ហាប្រឈមដែលប្រទេសទាំង3កំពុងជួបប្រទះជាពិសេសតំបន់ CLV DTAនឹងភាពចាំបាច់ក្នុងការពង្រឹងបន្ថែមទៀតនៃកិច្ចសហការជិតស្និទ្ធនៃការសម្របសម្រួលក្នុងចំណោមរដ្ឋាភិបាលនិងអាជ្ញាធរពាក់ព័ន្ធនៅថ្នាក់កណ្ដាលនិងថ្នាក់មូលដ្ឋាននៃប្រទេសទាំង3ដើម្បីពន្យារការអភិវឌ្ឍតំបន់ CLV DTA ក្នុងន័យនេះយើងក៏បានទទួលស្គាល់ផងដែរថាពីភាពចាំបាច់របស់ CLV ក្នុងការធ្វើឲ្យប្រសើរឡើងថែមទៀតនៅដំណើរការសមរណកម្មតំបន់ការរៀបចំឡើងវិញរចនាសម្ព័ន្ធសេដ្ឋកិច្ចនិងបរិយាកាសធុរកិច្ចទទួលស្គាល់នៅកាលដែលពុំធ្លាប់មានពីមុននិងភាពមិនប្រកបប្រជា
នៃការរីករាលដាលជំងឺ COVID-19 និងផលប៉ះពាល់អវិជ្ជមានមកលើការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក្នុងតំបន់ហើយគាំទ្រដល់កិច្ចខិតខំប្រឹងប្រែងជាបន្តបន្ទាប់ដើម្បីអនុវត្តវិធានការប្រុងប្រយ័ត្នសម្រាប់ការបង្ការនិងគ្រប់គ្រងជំងឺ COVID-19 ក៏ដូចជាដំណោះស្រាយសម្រាលផលប៉ះពាល់ដើម្បីសម្រួលដល់ការស្ដារសេដ្ឋកិច្ចឡើងវិញឲ្យបានឆាប់រហ័សជំរុញកិច្ចគាំពារសង្គមនិងលើកកម្ពស់សុខភាពសហគមន៍នៅក្នុងតំបន់ត្រីកោណអភិវឌ្ឍ CLV យើងប្រកាសថា1យើងអះអាងឡើងវិញសារជាថ្មីនៅការបដិញ្ញាចិត្តក្នុងការធ្វើយ៉ាងជិតស្និទ្ធដើម្បីធ្វើឲ្យស៊ីជម្រៅនៅទំនាក់ទំនងនិងសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយនៃតំបន់ CLV DTA លើមូលដ្ឋានទំនាក់ទំនងជាប្រប្រិយមិត្តភាពភាតរភាពសាមគ្គីភាពភាពជាអ្នកចិត្តខាងល្អការយកយល់ទៅវិញទៅមកការទុកចិត្តគ្នានិងកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយនិងយូរអង្វែងដើម្បីផលប្រយោជន៍ទៅវិញទៅមកនិងការអភិវឌ្ឍប្រកបដោយចេរភាព2យើងកោតសរសើរចំពោះការងារនិងកិច្ចខិតខំប្រឹងប្រែងរបស់គណៈកម្មាធិការសម្របសម្រួលចម្រុះកម្ពុជាឡាវវៀតណាមដែលហៅកាត់ថា CLV JCC ក្នុងការអនុវត្តផែនការមេកែសម្រួលសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមតំបន់ CLV DTA ឆ្នាំ2010ដល់ឆ្នាំ2020និងវិតម្លៃខ្ពស់ចំពោះលទ្ធផលនៃកិច្ចប្រជុំគណៈកម្មាធិការសម្របសម្រួលចម្រុះលើកទី12និងកិច្ចប្រជុំពាក់ព័ន្ធដែលបានប្រារព្ធធ្វើឡើងនៅថ្ងៃទី9ទី10ខែមីនាឆ្នាំ2019នៅខេត្តក្រចេះព្រះរាជាណាចក្រកម្ពុជា3យើងស្វាគមន៍ចំពោះលទ្ធផលនៃកិច្ចប្រជុំឧត្តមមន្ត្រីស្ដីពីតំបន់ CLV DTA ដែលបានប្រារព្ធធ្វើឡើងនៅថ្ងៃទី10ខែមីនាឆ្នាំ2019នៅខេត្តក្រចេះព្រះរាជាណាចក្រកម្ពុជានិងកិច្ចប្រជុំឧត្តមមន្ត្រីពិសេសដែលបានប្រារព្ធធ្វើឡើងនៅថ្ងៃទី24ខែធ្នូឆ្នាំ2019នៅខេត្តសាឡាវ៉ាន់ប្រទេសឡាវ4យើងកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់អនុគណៈកម្មការទាំង4រួមមានអនុគណៈកម្មការការបរទេសនិងសន្តិសុខអនុគណៈកម្មការសេដ្ឋកិច្ចអនុគណៈកម្មការសង្គមកិច្ចនិងបរិស្ថាននិងអនុគណៈកម្មការសម្របសម្រួលថ្នាក់ខេត្តដែលបានចូលរួមចំណែកក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការតំបន់ CLV DTA 5យើងស្វាគមន៍ចំពោះលទ្ធផលនៃវេទិកាយុវជនពិព័រណ៍ពាណិជ្ជកម្មនិងទេសចរនិងសន្និសីទស្តីពីការជំរុញពាណិជ្ជកម្មវិនិយោគនិងទេសចរក្នុងតំបន់ CLV DTA ដែលបានប្រារព្ធធ្វើឡើងនៅថ្ងៃទី7ដល់ថ្ងៃទី10ខែមីនាឆ្នាំ2019នៅខេត្តក្រចេះព្រះរាជាណាចក្រកម្ពុជាយើងទទួលស្គាល់ពីភាពចាំបាច់ក្នុងការពង្រឹងមិត្តភាពរវាងប្រជាជននិងអាជ្ញាធរនៅគ្រប់ថ្នាក់ជាពិសេសពង្រឹងមិត្តភាពជាប្រប្រិយក្នុងចំណោមយុវជនដើម្បីធានាសន្តិភាពនិងស្ថិរភាពក្នុងប្រទេសទាំង3ទោះបីជាមានការប្រែប្រួលភូមិសាស្ត្រនយោបាយសកលនិងភូមិសាស្ត្រសេដ្ឋកិច្ចក៏ដោយក្នុងន័យនោះយើងលើកទឹកចិត្តឲ្យយុវជនសហគមន៍
ធុរកិច្ចនិងវិស័យឯកជនបន្តចូលរួមយ៉ាងសកម្មនៅក្នុងវេទិកាយុវជននិងការតាំងពិព័រណ៍ពាណិជ្ជកម្មនិងទេសចរក៏ដូចជាព្រឹត្តិការណ៍ជំរុញពាណិជ្ជកម្មវិនិយោគនិងទេសចរក្នុងចំណោមប្រទេសទាំង3សម្ដៅលើកកម្ពស់ការផ្ដោះប្ដូរទំនាក់ទំនងយុវជននិងលើកកម្ពស់លំហូរពាណិជ្ជកម្មវិនិយោគនិងទេសចរចូលមកតំបន់ CLV DTA យើងលើកទឹកចិត្តឲ្យតួអង្គពាក់ព័ន្ធនៃប្រទេសទាំង3ឲ្យលើកកម្ពស់ការអនុវត្តសេចក្តីប្រកាសរួមនៃវេទិកាយុវជន CLV DTA លើកទី8 6យើងស្វាគមន៍ចំពោះលទ្ធផលសន្និសីទលើកទី7របស់គណៈកម្មាធិការការបរទេសនៃសភាប្រទេសកម្ពុជាឡាវវៀតណាមដែលបានប្រារព្ធឡើងនៅថ្ងៃទី17ដល់18ខែសីហាឆ្នាំ2019នៅខេត្តខ្វាងនិញប្រទេសវៀតណាមនិងកិច្ចប្រជុំលើកទី4គណៈកម្មាធិការនិងគណៈកម្មាធិការការពារជាតិនិងសន្តិសុខនៃសភាប្រទេសកម្ពុជាឡាវវៀតណាមដែលបានប្រារព្ធធ្វើឡើងនៅថ្ងៃទី26ដល់ថ្ងៃទី29ខែសីហាឆ្នាំ2019នៅក្នុងក្រុងសៀមរាបព្រះរាជាណាចក្រកម្ពុជា7យើងស្វាគមន៍លទ្ធផលនៃសន្និសីទលើកទី1នៃថ្នាក់ដឹកនាំពុទ្ធសាសនិកកម្ពុជាឡាវវៀតណាមស្ដីពីកិច្ចសហប្រតិបត្តិការក្រោមមូលបទលើកកម្ពស់ទំនាក់ទំនងសាមគ្គីភាពជាប្រពៃនិងកិច្ចសហប្រតិបត្តិការក្នុងចំណោមអង្គការពុទ្ធសាសនានៃប្រទេសកម្ពុជាឡាវវៀតណាមក្នុងបរិបទនៃសមាហរណកម្មតំបន់និងអន្តរជាតិដែលបានប្រពំធ្វើឡើងនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2018នៅទីក្រុងវៀងចន្ទប្រទេសឡាវ8យើងកោតសរសើរចំពោះលទ្ធផលការងារដែលសម្រេចបានដោយក្រសួងអាជ្ញាធរពាក់ព័ន្ធនៃប្រទេសទាំង3និងការអនុម័តផែនការអភិវឌ្ឍទេសចរតំបន់ CLV DTA ឆ្នាំ2020គត់ដល់ឆ្នាំ2025និងចក្ខុវិស័យឆ្ពោះទៅឆ្នាំ2030យើងប្រគល់ភារកិច្ចឲ្យគណៈកម្មាធិការសម្របសម្រួលចម្រុះអនុវត្តផែនការនេះឲ្យមានប្រសិទ្ធភាពដើម្បីជំរុញវិស័យទេសចរប្រកបដោយចីរភាពក្នុងតំបន់ CLV DTA និងរៀបចំសិក្ខាសាលាដើម្បីលើកកម្ពស់ការយល់ដឹងជាសាធារណៈចំពោះគោលការណ៍ប្រទេស3ទិសដៅ1ជាពិសេសនៅក្នុងតំបន់ CLV DTA យើងក៏ប្រគល់ភារកិច្ចផងដែរដល់រដ្ឋមន្ត្រីទេសចរប្រទេសកម្ពុជាឡាវវៀតណាមឲ្យរៀបចំផែនការសហប្រតិបត្តិការទេសចរដែលមានស្រាប់របស់ប្រទេសទាំង3ឲ្យស្របគ្នាជាមួយនឹងគំនិតផ្ដួចផ្ដើមថ្នាក់តំបន់និងអនុតំបន់ដទៃទៀតនិងកិច្ចសហប្រតិបត្តិការក្របខ័ណ្ឌដែលរួមមានកិច្ចសហប្រតិបត្តិការកម្ពុជាឡាវមីយ៉ាន់ម៉ាវៀតណាមដែលហៅកាត់ថា CLMV និងយុទ្ធសាស្ត្រកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាយេយ៉ាវ៉ាឌីចៅប្រយ៉ាមេគង្គដែលហៅកាត់ថា ACMECS 9យើងអនុម័តផែនការអភិវឌ្ឍឧស្សាហកម្មកៅស៊ូប្រកបដោយចីរភាពក្នុងតំបន់
CLVDTA ដោយសម្ដែងការកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងនិងការសម្រេចបានលទ្ធផលរបស់ក្រសួងអាជ្ញាធរពាក់ព័ន្ធនៃប្រទេសទាំង3និងសូមប្រគល់ភារកិច្ចឲ្យគណៈកម្មាធិការសម្របសម្រួលចម្រុះនិងក្រសួងកសិកម្មនៃប្រទេសទាំង3ធ្វើការបង្កើតផែនការសកម្មភាពជាក់ស្ដែងដើម្បីជំរុញការអភិវឌ្ឍវិស័យកៅស៊ូ10យើងប្រគល់ភារកិច្ចឲ្យក្រសួងស្ថាប័នអាជ្ញាធរពាក់ព័ន្ធនៃប្រទេសទាំង3ធ្វើការជិតស្និទ្ធជាមួយគ្នាដើម្បីបញ្ចប់របាយការណ៍ស្ដីពីការត្រួតពិនិត្យឡើងវិញនៃការអនុវត្តផែនការមេសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមតំបន់ CLVDTA រហូតដល់ឆ្នាំ2020រួមទាំងអនុសាសន៍សម្រាប់ការបង្កើតផែនការមេថ្មីសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមក្នុងតំបន់ CLVDTA រហូតដល់ឆ្នាំ2030ដើម្បីដាក់សុំការអនុម័តពីប្រមុខដឹកនាំកិច្ចប្រជុំកំពូល CLVDTA លើកទី12 11យើងប្រគល់ភារកិច្ចឲ្យគណៈកម្មាធិការសម្របសម្រួលចម្រុះចង្អុលបង្ហាញវិស័យអាទិភាពដែលប្រទេសនីមួយនីមួយមានឧត្តមភាពរួមនិងបំពេញឲ្យគ្នាទៅវិញទៅមកសម្រាប់ការអភិវឌ្ឍនិងផលិតកម្មដើម្បីជំរុញការនាំចេញផលិតផលនៃប្រទេសទាំង3ទៅកាន់ទីផ្សារដៃគូពាណិជ្ជកម្មរៀងៗខ្លួនដែលប្រទេសនីមួយនីមួយឬប្រទេសទាំង3បានចុះហត្ថលេខារួមគ្នាក្នុងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរី12យើងប្រគល់ភារកិច្ចឲ្យក្រសួងស្ថាប័នអាជ្ញាធរពាក់ព័ន្ធនៃប្រទេសទាំង3ពន្យល់ការងាររបស់ខ្លួនក្នុងការរៀបចំកម្មវិធីផែនការនិងគម្រោងជាក់លាក់ដើម្បីអនុវត្តផែនការសកម្មភាពសម្រាប់ការតភ្ជាប់សេដ្ឋកិច្ចកម្ពុជាឡាវវៀតណាមរហូតដល់ឆ្នាំ2030និងដាក់សុំការអនុញ្ញាតពីគណៈកម្មាធិការសម្របសម្រួលចម្រុះ CLVJCC 13យើងកោតសរសើរចំពោះការចូលរួមយ៉ាងសកម្មរបស់ប្រទេសទាំង3ក្នុងការចែករំលែកព័ត៌មានកិច្ចព្រមព្រៀងស្ដីពីការជំរុញនិងសម្រួលពាណិជ្ជកម្មសម្រាប់តំបន់ CLVDTA យើងកោតសរសើរដល់ក្រសួងស្ថាប័នពាក់ព័ន្ធនៃប្រទេសទាំង3ចំពោះការអនុវត្តប្រកបដោយប្រសិទ្ធភាពនៅកិច្ចព្រមព្រៀងទាំងឡាយតកតងទៅនឹង CLVDTA ដោយអនុវត្តសកម្មភាពជំរុញពាណិជ្ជកម្មដូចជាការដាក់បង្ហាញផលិតផលការតាំងពិព័រណ៍ការលើកកម្ពស់ពាណិជ្ជកម្មនិងសម្រួលការដឹកជញ្ជូនតាមរយៈការពិនិត្យឡើងវិញរាល់បញ្ហាប្រឈមនិងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធពាណិជ្ជកម្មតាមព្រំដែនយើងលើកទឹកចិត្តឲ្យក្រសួងស្ថាប័នអាជ្ញាធរពាក់ព័ន្ធនៃប្រទេសទាំង3ឲ្យបន្តអនុវត្តយ៉ាងសកម្មនៅកិច្ចព្រមព្រៀងទាំងឡាយដែលពាក់ព័ន្ធ CLVDTA និងរាយការណ៍លទ្ធផលនៃការអនុវត្តនៅក្នុងកិច្ចប្រជុំ CLVJCC បន្ទាប់14យើងទទួលស្គាល់ពីសារៈសំខាន់នៃការលើកកម្ពស់ការតភ្ជាប់រវាងប្រជាជននិងប្រជាជននិងការពង្រឹងកិច្ចសហប្រតិបត្តិការរវាងអាជ្ញាធរពាក់ព័ន្ធអំពីសុខមាលភាពសង្គមនិងសុខភាពសាធារណៈវិស័យអប់រំយុវជននិងកីឡានិងការផ្ដោះផ្ដោវប្បធម៌កិច្ចការនារីកិច្ចការពីបរិស្ថាននិងការគ្រប់គ្រងធនធានធម្មជាតិការអភិវឌ្ឍធម៌ពលក៏កើតឡើងវិញនិងធម៌ពលបៃតងនិងការបណ្ដុះបណ្ដាលវិជ្ជាជីវៈលក្ខណៈយើងធ្វើការណែនាំដល់គណៈកម្មាធិការសម្របសម្រួលចម្រុះ
ឲ្យសហការជាមួយក្រសួងស្ថាប័នអាជ្ញាធរពាក់ព័ន្ធនៃប្រទេសទាំង3ឲ្យជំរុញអនុវត្តសកម្មភាពទាំងនេះ15យើងអះអាងឡើងវិញនៅការបដិញ្ញាចិត្តក្នុងការលើកកម្ពស់ប្រព័ន្ធអប់រំរួមទាំងប្រព័ន្ធអប់រំបច្ចេកទេសបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងប្រព័ន្ធបណ្ដុះបណ្ដាលតាមរយៈការរៀបចំកម្មវិធីផ្ដោះផ្ដោសម្រាប់សិស្សនិស្សិតគ្រូឧទ្ទេសអ្នកស្រាវជ្រាវក្នុងចំណោមប្រទេសទាំង3ដើម្បីចែករំលែកចំណេះដឹងវិធីសាស្ត្រនៃការបង្រៀនការរៀននិងការស្រាវជ្រាវចែករំលែកបទពិសោធន៍នៃការអនុវត្តល្អតាមរយៈកម្មវិធីបណ្ដុះបណ្ដាលវិជ្ជាជីវៈជាពិសេសសម្រាប់កម្លាំងពលកម្មជំនាញដើម្បីឆ្លើយតបនឹងសេចក្តីត្រូវការទីផ្សារការងារនិងពង្រឹងការផ្ដោះផ្ដោយុវជននិងវប្បធម៌និងកិច្ចសហប្រតិបត្តិការដើម្បីជំរុញការយល់ដឹងទៅវិញទៅមកនិងការយល់ដឹងបន្ថែមពីវប្បធម៌និងប្រពៃណីរបស់ប្រទេសនីមួយៗយើងប្រគល់ភារកិច្ចឲ្យគណៈកម្មាធិការសម្របសម្រួលចម្រុះធ្វើកិច្ចសហប្រតិបត្តិការជាមួយក្រសួងស្ថាប័នអាជ្ញាធរពាក់ព័ន្ធនៃប្រទេសទាំង3ក្នុងការស្វែងរកមូលនិធិនិងជំនួយបច្ចេកទេសពីប្រភពផ្សេងៗដើម្បីគាំទ្រដល់សកលវិទ្យាល័យទាំង3នៅក្នុងតំបន់ CLV DTA ដែលបានទទួលការអនុម័តនិងចាត់តាំងដោយប្រទេសនីមួយៗនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការសម្របសម្រួលចម្រុះ CLV DTA លើកទី12ដែលធ្វើឡើងនៅថ្ងៃទី10ខែមីនាឆ្នាំ2019នៅខេត្តក្រចេះព្រះរាជាណាចក្រកម្ពុជា16យើងក៏ធ្វើការអះអាងជាថ្មីផងដែរនៅការបដិញ្ញាចិត្តយ៉ាងខ្លាំងក្លាក្នុងការលើកកម្ពស់ការតភ្ជាប់សេដ្ឋកិច្ចក្នុងចំណោមប្រទេសទាំង3សម្ដៅបង្កើនកម្រិតកិច្ចសហប្រតិបត្តិការបង្កើតបរិយាកាសអំណោយផលសម្រាប់ជំរុញការតភ្ជាប់ពាណិជ្ជកម្មនិងទេសចរក៏ដូចជាការទាក់ទាញវិនិយោគផ្ទាល់ពីបរទេសផងដែរ17យើងឯកភាពលើកកម្ពស់បន្ថែមកិច្ចសហប្រតិបត្តិការស្រាវជ្រាវនិងអភិវឌ្ឍក្នុងចំណោមប្រទេសទាំង3តាមរយៈគម្រោងស្រាវជ្រាវរួមគ្នាក្នុងវិស័យការអភិវឌ្ឍសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគទេសចរកសិកម្មការកាត់បន្ថយភាពក្រីក្រនិងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដើម្បីគាំទ្រការអភិវឌ្ឍសេដ្ឋកិច្ចសង្គមក្នុងតំបន់ CLV DTA យើងប្រគល់ភារកិច្ចឲ្យក្រសួងស្ថាប័នអាជ្ញាធរពាក់ព័ន្ធរៀបចំយន្តការប្រកបដោយប្រសិទ្ធភាពក្នុងការគៀងគរធនធានពីដៃគូនានាដើម្បីសម្រួលដល់សកម្មភាពស្រាវជ្រាវនិងអភិវឌ្ឍនៅក្នុងប្រទេសទាំង3 18យើងក៏ឯកភាពផងដែរក្នុងការលើកកម្ពស់កិច្ចសហប្រតិបត្តិការបន្ថែមទៀតក្នុងវិស័យសុខាភិបាលសាធារណៈក្នុងចំណោមប្រទេសទាំង3ជាពិសេសក្នុងការចែករំលែកព័ត៌មានស្ដីពីការរីករាលដាលនៃជំងឺនិងពង្រឹងសមត្ថភាពបុគ្គលិកនិងស្ថាប័នសម្រាប់កិច្ចការពារការគ្រប់គ្រងការធ្វើរោគវិនិច្ឆ័យនិងការព្យាបាលក្នុងករណីលេចឡើងនៃមេរោគរាតត្បាតក៏ដូចជាធ្វើយ៉ាងណាជិតស្និទ្ធជាមួយនឹងអង្គការសុខភាពពិភពលោកនិងដៃគូអភិវឌ្ឍន៍សម្រាប់ចែករំលែកបទពិសោធន៍បច្ចេកទេសនិងការអនុវត្តល្អរួមទាំងការជួយគ្នាទៅវិញទៅមកក្នុងការផ្តល់វ៉ាក់សាំងបរិក្ខារពេទ្យសេវាកម្មនិងជំនួយបច្ចេកទេសផ្សេងទៀត19យើងបដិញ្ញាធានានៅបរិយាកាសរស់
នៅប្រកបដោយសុវត្ថិភាពនិងសន្តិភាពសម្រាប់ប្រជាពលរដ្ឋនិងអះអាងឡើងវិញនៅការបដិញ្ញាចិត្តក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងជំងឺឆ្លងតាមរយៈការបណ្ដោះបណ្ដាលនិងឬផ្លាស់ប្ដូរព័ត៌មានចំណេះដឹងនិងបទពិសោធន៍ក្នុងការលុបបំបាត់ការគ្រប់គ្រងនិងបង្ការជំងឺទាំងនោះ20យើងអះអាងសារឡើងវិញនៅការបដិញ្ញាចិត្តក្នុងការការពារបរិស្ថានការគ្រប់គ្រងនិងប្រើប្រាស់ធនធានធម្មជាតិប្រកបដោយចីរភាពនិងត្រឹមត្រូវរួមទាំងធនធានទឹកសត្វព្រៃនិងព្រៃឈើនិងពង្រឹងបន្ថែមទៀតនៅកិច្ចសហប្រតិបត្តិការក្នុងចំណោមប្រទេសទាំង3ក្នុងវិស័យទាំងនេះ21យើងគូបញ្ជាក់អំពីសារៈសំខាន់នៃគេហទំព័រព័ត៌មាន CLVDTA ក្នុងការផ្ដល់នៅព័ត៌មានបច្ចុប្បន្នភាពនិងច្បាស់លាស់ដល់ធុរកិច្ចនិងវិនិយោគិននិងព័ត៌មានពីគោលនយោបាយអនុគ្រោះដែលផ្ដល់ឲ្យតំបន់ CLVDTA ហើយជំរុញឲ្យគណៈកម្មាធិការសម្របសម្រួលចម្រុះធ្វើបច្ចុប្បន្នភាពព័ត៌មានជាប្រចាំលើគេហទំព័រ CLVDTA 22យើងកោតសរសើរចំពោះជំនួយដែលផ្ដល់ដោយដៃគូអភិវឌ្ឍន៍ជាពិសេសប្រទេសជប៉ុនដែលតំបន់ CLVDTA នឹងលើកទឹកចិត្តស្នើសុំឲ្យមានការជួយបន្ថែមទៀតពីប្រទេសជប៉ុនតាមរយៈមូលនិធិសមាហរណកម្មអាស៊ានជប៉ុននិងទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនព្រមទាំងដៃគូអភិវឌ្ឍន៍ស្ថាប័នហិរញ្ញវត្ថុអន្តរជាតិនិងវិស័យឯកជនដើម្បីពន្យារការអនុវត្តផែនការសកម្មភាពសម្រាប់ការតភ្ជាប់សេដ្ឋកិច្ចកម្ពុជាឡាវវៀតណាមរហូតដល់ឆ្នាំ2030ផែនការអភិវឌ្ឍន៍ទេសចរនិងឯកសារផ្សេងទៀតយើងលើកទឹកចិត្តឲ្យគណៈកម្មាធិការសម្របសម្រួលចម្រុះសហការជាមួយដៃគូអភិវឌ្ឍន៍និងស្ថាប័នហិរញ្ញវត្ថុអន្តរជាតិផ្សេងទៀតក្នុងការរៀបចំនិងអនុវត្តកម្មវិធីនិងគម្រោងនានាដើម្បីជួយដល់ការអនុវត្តផែនការទាំងនេះ23យើងប្រគល់ភារកិច្ចឲ្យគណៈកម្មាធិការសម្របសម្រួលចម្រុះសហការជាមួយក្រសួងស្ថាប័នអាជ្ញាធរពាក់ព័ន្ធអនុវត្តយ៉ាងសកម្មលទ្ធផលនៃកិច្ចប្រជុំកម្ពុជា CLV លើកទី11នឹងកំណត់វិធានការនិងសកម្មភាពសំស្របដើម្បីពន្យឺនការងើបឡើងវិញនៅសេដ្ឋកិច្ចក្រោយពីការរីត្បាតជំងឺ COVID-19 24យើងឯកភាពក្នុងការរៀបចំកិច្ចប្រជុំកម្ពុជា CLVDTA លើកទី12នៅព្រះរាជាណាចក្រកម្ពុជាក្នុងឆ្នាំ2022អនុម័តនៅថ្ងៃទី9ខែធ្នូឆ្នាំ2020